ឆ្នាំនេះលៀហាឡើង5តោនអ្នកកំពង់ចាមនិយាយពីថាសវាយហូបដល់ហើយហើយឆ្នាំនេះខ្ញុំក៏បាននាំកូននាំចៅទៅគេដែរនិយាយពីថាទៅលឿនជាងរាល់ឆ្នាំទៀតឆ្នាំទៅនឹងក៏តោងកតុយគេទៅដែរតែទៅដល់ហ្នឹងគឺថាអស់លេងដល់ពេលមានបទពិសោធន៍អញ្ចឹងម្ដងហើយយើងដូរកម្មវិធីទៅលឿនជាងគេជ្រុលវិញជ្រុលមុនគេអញ្ចឹងពេកមានណាទៅបានតែគេធៀមហាលថាហាលអីហ្នឹងមានតននៅបានដល់គេចាក់លាជាអីណាកូនទៀមកវិញអត់អាដែរណាមួយយើងទៅលឿនជ្រុលហួសហេតុពេកម៉ោង9ទៅដល់គេទៅរៀបតុរៀបអីហ្នឹងហើយណាមួយមេឃក្តៅផងពេលយើងកូនក្មេងមានទ្រាំអីសំបីតែខ្ញុំនឹងក៏ទ្រាំមិនចង់បានដែរតែវាមិនចង់រត់ចោលមិត្តភ័ក្តិតែដល់ពេលទទួលកូនមកធ្វើអញ្ចឹងទៅអានឹងបានដៃម៉ែប្រោយតែមិនអីទេតើអ្នកនៅបានដល់ចប់ចុងចប់ដើមខំទៅដើមហាក្តៅហាខ្យល់អង្គគេនឹងក៏មានបានច្រើនជាងខ្ញុំដែរសារទៅនឹងឮថាគេឲ្យខ្ចប់ទេតែមិត្តភ័ក្តិខ្ញុំចេះស្វេស្វាទៅយកមកផ្ញើខ្ញុំបាន4 10គ្រាប់គេដែរបើអ្នកទៅដល់កន្លែងផ្ទាល់វិញមិនបាច់និយាយទេមកវិញឮថាខំទៅក្តាក្តៅអីខ្លះដាក់បាយកកដាក់អីទៅអញ្ចឹងតែបានតែ3 4គ្រាប់3 4គ្រាប់ម្នាក់ទេមកប្រាវនឹងគឺថាអស់លីងលួនមែនតើមកអ្នកខាត់ចេះតែខាត់ទៅអ្នកខ្ចប់នៅតែខ្ចប់ទៅដែរនឹងឯងនៅនឹងគេមានចែកបាយកកមានតាំងពីចែកអើយក្រដាសខ្ចប់អើសវកទៀតហើយអ្នកខ្លះហ្នឹងគឺយកក្រដាសខ្ចប់ហ្នឹងយកទៅដាក់លៀសឯងទៅហូបលៀសហ្នឹងមិនមែនមានតែយុវវ័យអីទេណាសំបើកូនក្មេងតូចតាចអីហ្នឹងក៏ទៅឡើងច្រើនដែរប៉ិនម៉ាខ្ញុំអីហ្នឹងក៏មានដែរអ្នកខ្លះទងន់កសែខ្ចីអីក៏ឃើញមានដែរមិនមែនថាតែធម្មតាអីទេណាមកពីណាពីណីគឺច្រើនមែនតើពេលប្លឹមភ្លាមខ្ញុំទៅហ្នឹងគឺអត់សូវតមានមនុស្សគ្នាឃើញស្ងាត់អញ្ចឹងឯងតែដល់ពេលខ្ញុំចាប់ផ្ដើមចេញមកវិញគឺថាមនុស្សចាប់ផ្ដើមចូលទៅហើយអត់ដឹងមកពីណាពីណីទេគឺថាកកកុញមែនតែនហ្មងខ្ញុំទៅនេះចេះទៅគេទៅនៅមួយចង់ថតរូបថតវីដេអូអីលេងផងតាមមួយសាច់លះហាលអីហ្នឹងគឺថាមិនសូវជាចង់អីណាស់ណាទេទៅម្នាក់ហ្នឹងទៅគឺថាសវត្ថចង់ថតរូបថតវីដេអូអីហ្នឹងឯងលះហាគេហាលនេះគឺវែងខ្លាំងមែនតែនខ្ញុំមិនដើរអត់ផុតទេនិសាតែក្តៅហើយណាមួយបាននៅទុំក្រុមបាយនេះវាមានមលប់ស្រាប់ពីបីមាក់មិត្តភ័ក្តិចេះតែនៅជ្រោកនៅនឹងទៅដើរអស់លោកហើយតាំងពីមុខសាលាខេត្តដល់មាត់ទន្លេនោះសំបីតែអ្នកគេរៀបចំហ្នឹងក៏គេត្រូវប្រើឡានប្រើម៉ូតូដើម្បីដឹកជញ្ជូនសម្ភារៈអីដែរនៅបានដល់ចាប់ចុងចាប់ដើមគេតែបានវីដេអូបានអីហ្នឹងគឺនិសាមិត្តភ័ក្តិគេថតផ្ញើមកគេទៅហ្នឹងគេនៅចាំអីឲ្យចប់ចុងចប់ដើមអញ្ចឹងណាខ្ញុំមកចេញមកចាំនៅដើមពោមុនផ្ដាំផ្ញើទៅឲ្យគេថតវីដេអូថតអីអញ្ចឹងទុកឲ្យអញ្ចឹងឯងឲ្យគេខ្ចប់លះឲ្យទៀតតែនេះគេហ្នឹងបើឃើញធ្វើច្រើនហ្នឹងមិនមែនថារសជាតិញ៉ាំមិនកើតទេណារសជាតិគឺឆ្ងាញ់របស់គេគេប្រឡាក់ឡងល្មមហើយសំខាន់លះក៏ធំល្មមញ៉ាំដែរមិនទូញញទេណាវីដេអូពីលះហាលរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងចាំជួបគ្នានៅវីដេអូក្រោយៗទៀតនិយាយទៅមានវីដេអូច្រើនសង្ក្រាន្តឆ្នាំនេះហ៎បានដើររៀង